វិទ្យុរស្មីហងមាស FM 95.7 សូមជូនលោកខណ្ឌវិទ្យុរឿងជម្រៅស្នេហ៍ក្រោមព្រះទណ្ឌកវគ្គ2និពន្ធរឿងដឹកនាំសម្ដែងនិងបច្ចេកទេសសម្លេងដោយលោកឧត្តមតួសម្ដែងរួមមានផ្នែកនារីរតជ្រឹបមិញសោយយាយម៉ាចបងយ៉ែមសម្ដែងដោយកញ្ញាអេឡែនខាលីសម្ដែងដោយកញ្ញាហ្វាន់តាអ្នកស្រីកូឡាបនិងរីយ៉ាសម្ដែងដោយកញ្ញាជេសីកានាងរីសម្ដែងដោយលោកដូរ៉េម៉ុនផ្នែកបរោះបូរីនិងតឿសម្ដែងដោយលោកឧត្តមសម្បត្តិតយម៉ាប់សម្ដែងដោយលោកអេលិចខេវិនសម្ដែងដោយលោកឈិនរិទ្ធីរាអ៊ូរ៉ានិងប្រុសសម្ដែងដោយលោកកូឡារួមទាំងតួសម្ដែងសំខាន់សំខាន់មួយចំនួនទៀតផលិតជាលើកទី2នៅខែមិថុនាឆ្នាំ2018រក្សាសិទ្ធិគ្រប់យ៉ាងដោយវិទ្យុរស្មីហងមាស FM 95.7 ជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរីករាយស្ដាប់លខោនវិទ្យុរឿងជម្រើសស្នេហ៍ក្រោមព្រះទណ្ឌកវគ្គ2ដោយមេត្រីពិសេសពិសេសកាលពីភាគមុនខែងលបងបានធូរច្រើនបែបនេះខ្ញុំក៏សប្បាយចិត្តនឹងអាងបាននឹងជួយគិតគ្នាដោះស្រាយរឿងមួយឲ្យឆាប់ចប់រឿងអីទៅប្អូនអាចនិយាយឥឡូវនេះក៏បានដែរណាអ្នកមីងខ្ញុំមិនចង់ឲ្យលោកប៉ាដឹងរឿងនៅពេលនេះទេព្រោះគាត់មានអាការៈមិនទាន់បានប្រសើរនៅឡើយមានរឿងខ្លះវាបានធ្វើឲ្យខ្ញុំដឹងថាជីវិតពិតជាមិនងាយស្រួលឡើយជីវិតកាត់មកសម្រាប់ប្រឈមនឹងបញ្ហាគ្រប់បែបយ៉ាងមកពីបងស្រឡាញ់អូនដែរពេលមានឱកាសនៅតែពីរនាក់អូនណាបងទុកកំហឹងតាន់អាហារមិនបានហើយក៏មកចាប់រំលោភអូនពេលនេះណាខ្លួនប្រានកូនស្រីយើងលែងមានភាពបរិសុទ្ធទៀតហើយចុះបើករណីកូនស្រីយើងមានទម្ងន់នោះបញ្ហាវាមិនកាន់តែធំទៅហើយទេអ្នកមីងកុំអារម្មណ៍អីខ្ញុំនឹងទទួលខុសត្រូវគ្រប់យ៉ាងខ្ញុំនឹងរៀបការជាមួយនាងខាលីរំភើបណាស់រឿងជម្រៅស្នេហ៍ក្រោមព្រះទណ្ឌកវគ្គ2ភាគទី24អើយទៅតែមកពីណាទេព្រះអើយហ៊ីមើលចាស់មុខឡើងស្លេកអួតក្តែងក្តែងថាមកមើលលោកប្រុសតែនេះណាតាំងតែលោកប្រុសនៅដេកពេករហូតជិះមកដល់ផ្ទះវិញហើយទៅតែឃើញមកហេះគួរឲ្យខឹងមែនលោកប៉ែសូមអញ្ជើញពិសាថ្នាំអឺអរគុណហើយកូនហើយប៉ាបានធូរច្រើនហើយណាកូនមិនចាំបាច់បារម្ភពីប៉ាខ្លាំងពេកនោះទេតែយ៉ាងណាក៏សុខភាពលោកប៉ានៅមិនទាន់មាំទាំទៅដល់ម្ល៉េះដែរកូននឹងនៅមើលថែលោកប៉ាឲ្យបានជាសះស្បើយ 100% តើបកូនត្រឡប់ទៅភ្នំពេញវិញដោយស្ងប់ចិត្តណាប្រយ័ត្នរៀនមិនទាន់គេណាកូនមិនអីទេលោកប៉ាអូយខេវិនមកពីផ្សារវិញហើយឬនៅទេនេះអូយលោកបងមកអង្គុយលំហែអារម្មណ៍នៅត្រង់នេះសោះអញ្ចឹងបានជាមិនខេងនៅក្នុងផ្ទះចុះប្អូនកាឡាបទើបមកពីណាដែរពីអ្នកក្មួយខាលីនេះអូគឺណែគឺខាលីគេចង់ទៅជួបអនាគតស្វាមីរបស់គេនឹងណា
ហើយខ្ញុំក៏ទៅជាមួយកូនដែរនឹងណាអេអ្នកណាទៅជាអ្នកភ្នំពេញឬក៏ជាអ្នកណាគេមកលេងមណ្ឌលគិរីនេះដែរមែនទេបងកលាបអូយមានអ្នកណាទៀតក្រៅពីបូរីនោះណាលោកបងខាលីនិងបូរីពួកគេកាន់តែយកចិត្តគ្នាច្រើនហើយមិនយូរទេណាពួកគេនឹងរៀបការជាមួយគ្នាដឹងស្អីទេម៉ាក់ប្រញាប់តែនិយាយអូយផ្លិចចាំឲ្យលោកបងភញាក់ផ្អើលវិញប្រសើរជាងព្រឹកស្អែកនេះណាខ្ញុំមានការសំខាន់ចង់ពិភាក្សាជាមួយលោកបងបន្តិចណាប្អូនក៏ឡាប់ចង់និយាយពីអីនេះខ្ញុំដូចជាមិនសូវយល់សោះអូយណែគឺចេះណាអ្នកស្រីក៏ឡាប់លោកខេវិនមកដល់ហើយចាពេលនេះកំពុងតែកេងក្នុងបន្ទប់ហើយឃើញមុខឡើងស្លេកជួយតែមើលផងតើមើលផឹកប៊ឺក្លុកបកែវហើយនៅតែមិនទាន់មានកម្លាំងវិញទៀតគាត់ឈឺអីទៅដឹងនេះអូអញ្ចឹងហ៎អឺលោកបងខ្ញុំសុំតែមើលខេវិនសិនណាចាបាទមកខាលីចាណែម៉ាក់យ៉ាងម៉េចហើយខេវិនតើកូនឯងឈួតហើយមែនទេហ่าម៉េចក៏សុកសុកបែរជាទៅដេកជាមួយនឹងខ្ទើយនោះទៅវិញឬមួយកូនឯងស្រឡាញ់វាអូយតើមានរឿងស្អីអញ្ចេះអ្នកណាស្រឡាញ់អ្នកណាទៅនឹងកោតតែម្ងឯងធ្វើទៅរួចអ្នកម៉ាក៏តើកូនជាមនុស្សបែបនេះវាឃើញកូនស្រវឹងអត់ដឹងខ្លួនក៏ចាត់រំលោភកូនថ្ងៃណាមួយកូននឹងសងសឹកវាតែពេលនេះកូនចង់សម្រាកអ្នកម៉ាក់ចេញទៅកូនឈឺក្បាលណាហើយឈួតឈួតឈួតប៉ាត់មែនណានាងរីនាងឯងចាំមើលចុះហាមានន័យថាលោកខេវិនត្រូវនាងរីចាប់រំលោភអេអាយយ៉ានេះនាងឯងមកលបស្ដាប់យើងពីអង្ការហាក៏ច្រាប់អើយខ្ញុំគ្មានបានស្ដាប់ឮអីទេអ្នកស្រីខ្ញុំហ៎យកអឺបឹកក្លើបើអាបើក្លប់មកជូនលោកស្រីតើតែឥឡូវនេះវាធ្លាប់កប៉ែអត់ធ្លាក់កពប់អស់ហើយអូយមើលចុះអូយមាត់នោះវាចេះតែស្អីស្អីនេះអើអញ្ចឹងម៉េចមិនឆាប់ទៅក្លុកមកកែទៀតទៅយីចាំមែនវៃចាអ្នកស្រីអូយព្រះអើយអូយចាំស្អីអាយ៉ាស់មាត់ទេអាអើលោកប្រុសអ្នកនាងរត់អញ្ជើញទៅពិសាបាយចាចាបងច្រាប់តាលោកប៉ាអឺតាកូនមានរឿងអីបងច្រាប់អស់សម្លាញ់តែម្នាក់ឯងអញ្ចឹងនេះអូអ្នកនាងអូយថាមិនចង់គិតទេតែនៅវាគួរឲ្យចង់សើចមែនណាអឺអញ្ចឹងក៏ប្រាប់ខ្ញុំឲ្យដឹងផងមើលច្រាប់ចាតាមពិតទៅគិតថាអូយមិនគួរនិយាយទេតែបើលោកប្រុសសួរទៅហើយក៏ច្រឹបម្លាក់បាំងអីដែរចាគឺណែអើយគឺលោកកែវណ្ណណាចាត្រូវនារីអើត្រូវនាងរីនឹងចាប់រំលោភប៉ាត់មែនទេបងច្រឹបចាខ្ញុំមកស្ដាប់លឺច្បាស់ណាស់ការប្រយុទ្ធមិញនេះលោកកែវណ្ណមិនបានគេងនៅផ្ទះទេគាត់ចេញទៅបាត់មកយប់អើយគឺទៅដេកជាមួយនាងរីនឹងហើយมันអាចទៅរួចទេបងច្រាប់ខ្ញុំមិនជឿទេអូយបើអ្នកនាងរត់មិនជឿទេចាំទៅសួរបងតោយទៅព្រោះបងតោយណាជាអ្នកជួយអ្នកស្រីកលាបទៅរកលោកខេវិននោះអីតែបើសិនជាការពិតមែនក៏គ្មានអីពាក់ព័ន្ធនឹងយើងដែរបងច្រាប់ហើយហេតុអីក៏ថាមិនពាក់ព័ន្ធ
ក្រែងលោកខេវិនចង់ចូលស្ដីនឹងដឹងអ្នកនាងអីតែខ្ញុំបានឆ្លៃថាយកព្រមហើយឬនៅខ្ញុំមិនបានឆ្លៃលោកខេវិនទេបងច្រាប់ហើយក៏គ្មានថ្ងៃដែលខ្ញុំរៀបការជាមួយគេដែរប៉ាត់មែនទេអ្នកនាងចាអូយសបាយចិត្តណាស់សបាយចិត្តណាស់អូយសបាយចិត្តណាស់លោកអើយអឺកុំសបាយខ្លាំងពេកទៅទៅហៅប្អូនកឡាបក្មួយខេវិននិងខាលីមកហូបបាយជុំគ្នាទៅណាច្រិបចាលោកប្រុសអីសោយះកឡាតយីអាតយកាឈូស្អីហ៎អង្គុយសោះសោះក៏សោយម្នាក់ឯងហ៎អីឬមួយក៏មានរឿងអីអង្គុយអស់សំណើចអាចប្រាប់អញផងបានទេអីសោយម្នាក់ឯងអញ្ចឹងគេថាឯងឈួតណានេះអូមែនទេវយកុំអង្គុយសោយសោយតែម្នាក់ឯងអញ្ចឹងហ៎និយាយចៃគ្នាសោយផងមើលហើយមើលច្វាយនោះមុខឡើងស្ងួតក៏ដោចតែងអត់ហូបបាយហូបទឹកតាំងពីថ្ងៃមកណាបើទល់យប់ថ្មនេះហើយនៅតែមិនទាន់ឃើញបាយទឹកផងធ្វើឲ្យគាត់សុបាយចិត្តផងទៅមើលអូយអូគឺអញ្ចេះណាអញនឹកដល់នាងរីអូយហីហែងឆ្លាញ់នាងរីមែនណាបាននឹកនាងអញ្ចឹងណាអូយឈួតថយអានេះស្រីមកកណោឲ្យទៅឆ្លាញ់នាងខ្ទួយហ្នឹងអាអូយមិនឆ្លាញ់ទេវើយអ្នកដែលឆ្លាញ់នាងរីនោះថែមទាំងបានខ្លួនប្រានទៀតគឺលំមជួគេងហើយបងបងទាំង3អឺអូចាំតិចទៀតសិនចាំបាយចាំបាយចង់ដឹងទេតើអ្នកណាជាអ្នកដែលបានខ្លួនប្រាននាងរីនោះអើយប្រាប់មកមើលនុយតើចង់ដឹងទៅចាំបាយគ្មានប្រយោជន៍អូយកុំក្បាច់ក្បោច្រើនពេកអាតុយឆាប់និយាយមកហ៎ចាំបាយគាត់ទៅគេងបាត់ខានបានដឹងឥឡូវហើយអើយឆាប់ប្រាប់មកហ៎ហើណែកាលពីម្សិលមិញណាអញបានឃើញផ្ទាល់ភ្នែកណាគឺនាងរីនិងលោកខេវិនបានដេកជាមួយគ្នាវើយហ៎ហ៊ូមែនទេមែនទេកុំលោឡាសាច់លឺពេករំខានអំណីគេនៅចិត្តនេះខ្ញុំតែគេងហើយបងបងឆាប់ចូលគេងដែរទេបាត់ច្វាយអុយបាត់ច្វាយអ្នកតយតើហែងបានឃើញយ៉ាងម៉េចខ្លះទៅហាប្រាប់ទៅនឹងអញផងមកនាងរីនឹងបានសម្រាប់ថាអោលោកខេវិនអស់ពីខ្លួនមែនទេហ៎មែនហើយសំបីតែខោក្នុងក៏មិនសល់ផងណាតែអញមិនបានឃើញទេព្រោះថាពេលទម្លុះទ្វារចូលទៅនោះនាងរីបានទាញភួយមកគ្របចិត្តបាត់ទៅហើយណាអត់សំណើចតោះបើមើលនោះអីចោះអ្នកស្រីក៏ឡាប់គិតមិនវិញទៅមែនទេគិតមិនតាអូយស្ទើរតែនិយាយលេងចាញ់ទៅហើយណែគាត់តែបានហាមអញមិនឲ្យនិយាយប្រាប់អ្នកណាទេអញ្ចឹងពួកឯងជួយលាក់ផងណាបើមិនអញ្ចឹងទេអញត្រូវស៊ីស៊ូប៊ឺអ្នកស្រីកាឡាបទៀតអើវើយអើចាំអញជួយលាក់អាជួយលាក់វើយThank you.
លោកឯងមករកស្អីខ្ញុំបានប្រាប់ហើយណាលោកឯងគ្មានសិលមកចង់ផ្ទះរបស់ខ្ញុំទេខ្ញុំមានរឿងត្រូវនិយាយជាមួយលោកពូលោកប៉ាខ្ញុំមិនតបបានធូរស្បាយទេលោកឯងកុំយករឿងអពមង្គលរឿងចង្រៃរបស់លោកឯងនេះមកអំពលទុកដល់លោកប៉ាខ្ញុំទៀតចាប់ចេញទៅវិញទៅខ្ញុំនឹងចេញតែមុននឹងខ្ញុំចេញខ្ញុំត្រូវនិយាយរឿងគ្រប់យ៉ាងឲ្យអ្នកទាំងអស់គ្នាបានដឹងសិនតើនិយាយជាមួយអ្នកណានៅកន្លែងណាឲ្យចាប់ទៅទៅតែមិនមែនជាកន្លែងនេះមានរឿងអីកូនរត់បានជាមាត់លូឡាឬដល់ខាងក្នុងទៅហើយនេះបូរីចូលមកក្មួយបានលោកពូប្រាប់លោកឯងឲ្យហើយបាននិយាយអ្វីធ្វើប៉ះពាល់ដល់ជំងឺលោកប៉ារបស់ខ្ញុំខ្ញុំនឹងមិនលើកលែងឲ្យលោកឯងជាដាច់ខាតអូនោះអាបូរីវាមកឲ្យកូនតោះទៅឆាប់ជួបវានិយាយដាច់ស្រេចសែអ្នកម៉ាក់និយាយរឿងអីម៉ាក់គឺរឿងផែនការចាប់អាបូរីធ្វើប្តីខាលីខេវិនកូនឯងត្រូវតែជួយប្អូនអាបូរីណាវាចាប់រំលោភខាលីណាហេវាព្រឺដល់ថ្ងៃនេះផងហេកុំមាត់អាបូរីណាវាព្រមរៀបការជាមួយខាលីហើយចាំមើលតើលោកបងចែកទ្រព្យអីខ្លះឲ្យវាតែជួយនិយាយគ្នាទៅកូនបានម៉ាក់មួយរយៈនេះពូមិនឃើញក្មួយមកផ្ទះធំសោះការងារចំការរវល់ណាស់មែនទេក្មួយបានលោកពូរវល់ច្រើនដែរជាពិសេសការងារដាំលម៉ើកម្មករនាំគ្នាដាំបានជាង10ហិកតាហើយនិងកំពុងបន្តដាំរហូតឲ្យពេញផ្ទៃដីដែលនៅសល់ទាំងអស់ហើយដោយសារជំងឺពូមិនបានជួយមើលការងារក្មួយសោះមានឧបសគ្គអ្វីដែរទេក្មួយមិនមានជាបញ្ហាអីធំដុំទេលោកពូព្រោះខាងក្រុមហ៊ុនបានបញ្ជូនអ្នកជំនាញមកជួយខាងបច្ចេកទេសបានច្រើនជាពិសេសការដាក់ជីនិងដំឡើងប្រព័ន្ធស្រោចស្រពលោកពូមិនបាច់បារម្ភនោះទេចាំយូរមិនដល់ពីសប្តាហ៍ទៀតយើងនឹងអាចដាំលម៉ើបានពេញផ្ទៃដីហើយអឹមចំគ្នាល្អហើយក៏អាចចាប់ផ្ដើមនិយាយពីការងារសំខាន់ជាងការដាំលម៉ើបានហើយណាអ្នកមីងនេះលោកស្រីមានការអីខាលីខេវិនមកអង្គុយជិតមកកូនចាអ្នកម៉ាក់អ្នកមីងពេលវេលានេះមិនតន់សំស្រាប់ដល់អ្នកមីងអ្នកទាំងអស់គ្នាមានរឿងអីលាក់បាំងនឹងខ្ញុំមែនទេចាប៉ិតជាមានហើយជារឿងធំទៀតផងណាលោកបងអ្នកមីងខ្ញុំសូមអវរណាយូរនឹងឆាប់ក៏គង់តែដឹងតែបើពញាពេលទៀតក៏មិនបានដែរលោកបងអាបូរីវាចាប់រំលោភខាលីហាលោកប៉ាព្រួយអារម្មណ៍សិនតើលោកប៉ាលោកប៉ាលោកប្រុសមិនអីទេមែនទេលោកប្រុសតើឯងពិតជាធ្វើរឿងស្មោកគ្រោកបែបនេះមែនទេបូរីលោកបងដែរឮពាក្យថាមឹះមឹះកេះឆ្នាំងបាយធ្លុះដែរទេខ្ញុំណាក៏សឹងតែមិនជឿដែរតែវាបានស្ដែងច្បាស់កលាស់នៅលើក្រែជាមួយគ្នាហើយគ្មានសម្លៀកបំពាក់ចាប់ខ្លួនបើមិនចាប់រំលោភតើវាសម្ដែងគាត់មែនទេលោកបងមែនវាអាចជាការសម្ដែងដែលមានការរៀបចំពីអ្នកខ្លះកថាបានបិទមាត់ឯងទៅកច្រប់ឬមួយក៏នាងឯងចង់ចូលកុកបូរីម៉េចក៏ឯងមិនទៅឆាប់សារភាពប្រាប់លោកបងទៅហើយឯងបានសន្យាជាមួយកូនស្រីយើងថាមិនខ្លះអ្នកប្រុសបូរីខ្ញុំជឿជាក់ថាអ្នកប្រុសគឺជាមនុស្សស្អាតស្អំណាស់និយាយអ្វីដែលជាការពិតណាស់អ្នកប្រុសបូរី
ឯងឆាប់និយាយមកតើនេះជាការពិតមែនទេលោកពូតាំងពីខ្ញុំមានវត្តមាននៅលើទឹកដីចំការរបស់លោកពូអ្វីដែលខ្ញុំគិតរឿងដែលខ្ញុំត្រូវធ្វើគឺជាការងារដាំដុះនិងគ្រប់គ្រងកម្មករខ្ញុំចង់ឃើញភាពរីកចម្រើននៅក្នុងចំការហើយខ្ញុំពិតជារំភើបដែលខ្ញុំបានធ្វើការគ្រប់យ៉ាងនៅទីនេះរឹតតែរំភើបនោះគឺក្មួយបានមកជួបមនុស្សល្អល្អមានចិត្តមេត្តាករុណាប្រណីដល់ក្មួយឲ្យបានជួយស្ដារមុខមាត់និងជីវភាពគ្រួសារបានខ្ញុំពិតជាអរគុណលោកពូខ្លាំងណាស់ប៉ុន្តែក្មួយនឹងថាក្មួយមិនទាន់បានបំពេញភារកិច្ចដើម្បីតបស្នងសងគុណដល់លោកពូឲ្យបានគ្រប់គ្រាន់នៅឡើយទេផ្ទុយទៅវិញក្មួយបែរជាធ្វើឲ្យលោកពូខកបំណងឲ្យក្មួយសុំទោសចំពោះរឿងដែលបានកើតឡើងនៅពេលនេះកុំបាច់ធ្វើឲ្យគេអាណិតឲ្យគេគិតថាឯងនេះជាមនុស្សល្អបរិល្មមបង្ហាញធៀបទៅរបស់ឯងហើយឲ្យគ្រប់គ្នាបាននឹងផងបើឯងជាមនុស្សល្អជាកូនប្រុសដើមទ្រង់ប្រាំហាត់នោះឯងគួរតែដឹងថាឯងត្រូវតែបញ្ចប់រឿងនេះដោយរបៀបណាហើយឆាប់និយាយឲ្យគ្រប់គ្នាដឹងទៅអ្នកប្រុសបរិកុំចាញ់ប្រៀបគេឲ្យសោះណាបិទមាត់ភ្លាមទៅក៏ច្រាប់បរិឆាប់ឆ្លើយភ្លាមទៅតើឯងបានសន្យាអ្វីខ្លះជាមួយយើងខ្ញុំនឹងរៀបការជាមួយនាងខានលីហេរៀបការអ្នកប្រាប់បរិគិតច្បាស់ហើយមែនទេល្អល្អណាស់នេះបានសមជាកូនប្រុសពិតប្រាកដបានសម្រេចហើយអ្នកម៉ាក់នៅឲ្យស្ងៀមទៅលោកបងយើងឆាប់គិតគូឲ្យបរិហើយនឹងខាលីរៀបការទៅណាលោកបងព្រោះអង្គខ្លាយទៅជាបាយបាត់ទៅហើយបងអង្គយូរមិនបានទេបូរិវាខ្លាំងយ៉ាងនេះបើមានកូនមុនរៀបការច្បាស់ជាត្រូវញៀតនិនទាមិនខានឡើយលោកបងក៏ដូចជាឪពុកទី2របស់បូរិទៅហើយគួររៀបចំបែងចែកទ្រព្យសម្បត្តិនិងដីធ្លីឲ្យបូរិឆាប់ទៅណាដើម្បីយកមកធ្វើជាទុនរកស៊ីដាំដោះចិញ្ចឹមជីវិតឲ្យកូនខាលីកូនស្រីខ្ញុំនេះបានរស់នៅស្រួលបួលជាមួយអបូរិទៅចុះណាអ្នកប្រាប់បរិមិនគួរសោះឡើយបរិឯងគិតបានល្អល្អហើយមែនទេបាទលោកពូតើឯងចង់រៀបការនៅពេលណាបាទនាងខាលីចង់រៀបការនៅថ្ងៃណាខ្ញុំក៏ព្រមធ្វើតាមគ្រប់យ៉ាងអ្នកម៉ាក់ថ្ងៃណាល្អទៅអឺណែមិនទាន់និយាយរឿងថ្លៃទឹកដោះទេណាយើងចិញ្ចឹមឯងមកលំបាកណាស់มันអាចឲ្យការហ្វ្រីហ្វ្រីបានទេយើងបានគិតហើយពូជយើងគឺជាពូជថ្លៃធ្នូត្រូវគោរពប្រពៃណីมันអាចលេងផ្លូវកាត់បានជាដាច់ខាតលោកបងសម្បត្តិខ្ញុំសុំទារថ្លៃទឹកដោះ10,000ដុល្លារណាលោកបងហា10,000ដុល្លារឯងប៉ុណ្ណឹងមានអីថ្លៃសម័យនេះទៅហើយ10,000ដុល្លារហ្នឹងយកធ្វើអីកាត់លោកបងសម្បត្តិបូរីខំប្រឹងធ្វើការឲ្យលោកបងល្អគ្រប់យ៉ាងត្រង់10,000ដុល្លារខ្ញុំជឿថាមិនជាបញ្ហាអីទេមែនទេលោកបងរឿងនេះមិនពាក់ព័ន្ធនឹងលពូនោះទេហេតុអីមិនពាក់ព័ន្ធក្រែងលោកបងស្រឡាញ់ទុកចិត្តឯងដូចជាកូននោះអីចំជាល្ងងមែនទង្វើដែលខ្ញុំធ្វើខ្ញុំជាអ្នកទទួលខុសត្រូវតែម្នាក់គត់ហើយខ្ញុំនឹងធ្វើទៅតាមលទ្ធភាពរបស់ខ្ញុំបើសិនជាអ្នកមិញមិនពេញចិត្តអាចបញ្ជូនខ្ញុំទៅឲ្យច្បាប់ដោះស្រាយក៏បានដែរនេះឯងចង់ប្រាប់ថាខ្ញុំជាកូនអ្នកស្រែឪពុកម្ដាយបងប្អូនគឺរស់នៅពឹងផ្អែកលើការងារធ្វើស្រែតែមួយមុខហើយខ្ញុំមកធ្វើការនៅទីនេះដើម្បីជួយដោះស្រាយបញ្ហាជីវភាពគ្រួសាររបស់ខ្ញុំនិងជួយប្អូនប្អូនទាំង6នាក់របស់ខ្ញុំ
ជួយពួកគេឲ្យបានរៀនសូត្រគ្រប់គ្នាតែប៉ុណ្ណោះកុំថាឡើយ $10,000សូម្បីតែ $100ក៏ខ្ញុំគ្មានផងគឺខ្ញុំគ្មានទ្រព្យសម្បត្តិគ្មានអ្វីទាំងអស់បាននៅនាងខាលីព្រមរួមរស់ជាមួយអ្នកក្រដោយខ្ញុំបានខ្ញុំក៏រីករាយឯងនិយាយនេះព្រោះតែឯងចង់កិច្ចវេះមែនទេបើឯងគ្មានលុយមិនមិនហាមាត់សុំលោកបងសម្បត្តិមួយម៉ាត់ទៅលោកបងសម្បត្តិលោកបងត្រូវតែជួយកាត់គូវាណាលោកបងមិនអាចឈោអោបដៃមើលបានទេបូរីគេមិនងាយទទួលយកលុយកាក់ពីនរណាទៅទេនោះទេខ្ញុំមិនហ៊ានអាកាត់បើបូរីគេព្រមឲ្យជួយខ្ញុំក៏រីករាយនឹងជួយគេបូរីមិនឯងមិនហាមាត់សុំលោកបងមួយម៉ាត់ទៅហាក្រាន់តែហាមួយម៉ាត់នឹងវាជ្រុះថ្មឯងមែនទេខ្ញុំគឺជាខ្ញុំខ្ញុំរស់ពឹងលើកម្លាំងញើសឈាមរបស់ខ្លួនឯងតាំងពីដើមរហូតមកហើយសូមបញ្ជាក់សារជាថ្មីថាខ្ញុំគ្មានទ្រព្យសម្បត្តិអ្វីទាំងអស់ខ្ញុំជាអ្នកក្របើអាចរៀបការជាមួយអ្នកក្រទៅទៀតដូចជាខ្ញុំបានក៏ឆាប់ប្រាប់មកចុះខ្ញុំព្រមទោះជាបងមរិជាអ្វីក៏ដោយខ្ញុំព្រមរួមសុខទុក្ខជាមួយនឹងបងបានខ្ញុំហ៊ានប្រឈមភាពលំបាកវេទនាជាមួយបងមរិគ្រប់បែបយ៉ាងសំខាន់ឲ្យតែអូនបានរស់នៅជាមួយបងអូនស្រឡាញ់បងណាបងមរិខាលីនេះឯងឈួតហើយទៅស្រឡាញ់អីអាមនុស្សក្ររហាមអញ្ចឹងអ្នកម៉ាក់ចាប់វាដាក់គុកតែម្ដងទៅបងខេវិនឈប់និយាយអ្នកម៉ាក់ក៏ដូចគ្នាដែរកុំសម្លឹងឃើញតែលុយពេកឲ្យឃើញពីទំហំនៃក្តីស្រឡាញ់របស់កូនផងអើយឈួតឥឡូវហើយអញអើយអ្នកម៉ាក់មិនមែនជាខ្ញុំអ្នកម៉ាក់គ្មានថ្ងៃយល់ពីអារម្មណ៍របស់កូនឡើយអូយស្រឡាញ់គេម្លឹងម្លឹងតើអ្នកណាជាអ្នករំលោភអ្នកណាឲ្យប្រកាសទៅនេះបូរីយើងណាសុំនិយាយយ៉ាងខ្លីបើរង់លុយ $10,000មកស្ដីកូនយើងមិនបានទេឯងត្រៀមខ្លួនដេកគុកទៅតោះខាលីទៅជាមួយម៉ាក់អ្នកម៉ាក់ឲ្យឆាប់ឡើងមកតោះខេវិនបាទអ្នកម៉ាក់អ្នកប្រុសបូរីគិតយ៉ាងម៉េចទៅលោកពូអនុញ្ញាតឲ្យក្មួយនិយាយជាមួយលោកពូបន្តិចបានទេមិនបានឆាប់ទៅដល់ស្រ័យរៀនស្មាក់គ្រូរបស់លោកឲ្យហាយទៅនឹងអាចបានចេញពីចំការរបស់ខ្ញុំឲ្យបានឆាប់ចេញទៅឈុំនិយាយទៅកូនរត់បូរីមកតាមពូមកណាបាទលោកពូយើងដឹងដែរថាឯងមិនបានធ្វើដោយប្អូនកាឡាបចតប្រកាននោះទេតែក្មួយក៏មិនអាចប្រកែកបានឡើយលោកពូអ្វីដែលក្មួយចង់និយាយជាមួយលោកពូនោះគឺក្មួយសូមឲ្យលោកពូកុំពិបាកចិត្តដោយសារក្មួយអីក្មួយសូមប្រឈមនឹងបញ្ហានេះតែម្នាក់ឯងហើយក្មួយសន្យាថានឹងបញ្ចប់វាដោយល្អបំផុតបញ្ចប់ដោយរៀបការជាមួយខាលីមែនទេនេះជាជំរឿះរបស់ក្មួយតែក្មួយជឿថាអ្នកមីងកូឡាបប្រកាសជាមិនព្រមឲ្យអ្នកនាងខាលីរៀបការជាមួយក្មួយឡើយចុះបើគេយល់ព្រមក្មួយក៏នឹងរៀបការជាមួយអ្នកនាងខាលីតែមុននឹងរៀបការក្មួយក៏សូមឲ្យអ្នកនាងខាលីបានដឹងរឿងជាចានក្នុងចិត្តរបស់ក្មួយដែលចង់ប្រាប់ទៅអ្នកនាងខាលីតែបើគេមិនព្រមរៀបការជាមួយក្មួយក្មួយក៏សូមធ្វើការនៅទីនេះតទៅទៀតពូសូមឲ្យទេវតាតាមជួយថែរក្សាក្មួយនិងការពារក្មួយឲ្យឆ្លងផុតរឿងអាក្រក់អាក្រក់គ្រប់បែបយ៉ាងណាក្មួយបាទអរគុណខ្លាំងណាស់លោកពូនិយាយចប់ហើយមែនទេបាននិយាយចប់ហើយក៏ចាប់ជាផុតទៅទៅពិភាក្សាជាមួយអ្នកគុតភរិយារបស់លោកឯងទៅទីនេះណាមិនស្វាគមន៍លោកឯងទេអ្នកនាងស្អប់ខ្ញុំខ្លាំងណាស់មែនទេ
វិលពីស្អប់ទៅទៀតបានខ្ញុំនឹងមិនអោយអ្នកនាងជួបមកខ្ញុំទៀតឡើយនិយាយហើយសឹមធ្វើឲ្យបងដេកមកទៅមនុស្សថោកទៀតអរគុណណាស់អ្នកនាងខ្ញុំនឹងរៀបការជាមួយអ្នកនាងខាលីហេតុអីទៅហេតុអីជម្រើសស្នេហ៍ក្រុមប្រតិណកោវគ្គ2ដែលប្រិញ្ញមិត្តយើងបានស្ដាប់នាពេលនេះសូមស្លេះតែប៉ុណ្េះសិនសូមរងចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសាច់រឿងសម្រាប់ភាគបន្ទាប់ចិញ្ចិនកាស្មាតើអាចដឹងទេថាបែបនេះខ្ញុំកំពុងខកចិត្តប៉ុណ្ណាបែបនេះម្ចាស់ឯងគេចិត្តរៀបការហើយគឺអ្នកនាងរត់ឲ្យខ្ញុំយកចិញ្ចៀនផ្កាស្មៅនេះមកជូនអ្នកប្រុសវិញហ៎ចិញ្ចៀនផ្កាស្មៅរបស់ខ្ញុំគេលែងត្រូវការហើយមែនទេខ្ញុំមានរបស់ទ្រព្យមួយចំនួនដែលគិតថាជាទុនជួយឲ្យបុរីកាន់តែមានចំហររឹងមាំឡើងហើយទ្រព្យសម្បត្តិនោះគឺចាយមិនចេះអស់នោះទេអូអូប៉ិនមែនឯលោកបងអូយល្អណាស់ខ្ញុំចង់ឲ្យអ្នកនាងត្រូវគ្នាជាមួយអ្នកប្រុសបុរីវិញទៅថ្ងៃមុខនោះទោះជាអ្នកប្រុសបុរីមានកូនមានការងារធ្វើនៅកន្លែងផ្សេងក៏នៅតែរាប់អានគ្នាបានណាស់អ្នកនាងតើខ្ញុំពិតជាបានចាប់រំលោភអ្នកនាងមែនទេបងម៉ារីហេតុអីក៏បងចាំមិនសម្លឹងមុខអូនបែបនេះតើពិតមែនទេអ្នកនាងខាលីគឺហេតុអីក៏អ្នកនាងមិនឆ្លើយរឿងជម្រៅស្នេហ៍ក្រោមព្រះតន្ត្រករវគ្គ2ខ្សែជូនស្ដាប់រៀងរាល់ថ្ងៃសៅរ៍នៅថ្ងៃអាទិត្យពេលថ្ងៃម៉ោង13ដល់ម៉ោង14ពេលយប់ម៉ោង20ដល់ម៉ោង21តាមរយៈវិទ្យុរស្មីហងមាស FM 95.7 តែមួយគត់